មជ្ឈដ្ឋានជាច្រើនបានបង្ហាញទស្សនៈស្រដៀងគ្នាថាឃាតកម្មមកលើលោកឈុតវុធីកើតឡើងស្របពេលដែលពលរដ្ឋសឹងទូទាំងប្រទេសក្រោកឈរតវ៉ាអំពីការរំលោភដីធ្លីការបដិញ្ញពលរដ្ឋចេញពីលំនៅឋានដោយបង្ខំនិងការបំផ្លាញធនធានធម្មជាតិដែលមនុស្សតែងអាស្រ័យផលចិញ្ចឹមជីវិតប្រចាំថ្ងៃប្រធានមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលោកឧបរៈទទួលស្គាល់ថា អាស្ថិរភាពនយោបាយនៅកម្ពុជាអាចផ្ទុះឡើងគ្រប់ពេលវេលាប្រសិនបើរដ្ឋាភិបាលគ្មានដំណោះស្រាយនិងមិនអាចឆ្លើយតបសមរម្យសម្រាប់ប្រយោជន៍របស់ពលរដ្ឋហើយបញ្ហានេះគេឃើញមានឧទាហរណ៍ស្រាប់ដូចជានៅតាមបណ្ដាប្រទេសមួយចំនួនក្នុងតំបន់មជ្ឈិមបូព៌ានៅពេលណាដែលប្រជារដ្ឋបានធ្វើការតវ៉ាហើយនៅពេលដែលប្រជារដ្ឋធ្វើការតវ៉ាស្ថាប័នជំនឿទៅនៅពេលបច្ចុប្បន្ននេះរដ្ឋាភិបាលប្រទេសកម្ពុជាអត់ដឹងទៅឆ្លើយតបយ៉ាងម៉េចទេដូចជាខ្ញុំលើកឧទាហរណ៍ដូចជាតុងរឿងប្រេងឡងក្តីតុងរឿងការបិទផ្លូវជំនាញយកទៅថាឡើងឆ្នាំ2006 2007ក្តីនៅពេលដែលប្រជារដ្ឋបិទផ្លូវរដ្ឋាភិបាលអត់ដឹងទៅឆ្លើយតបវិញម៉េចទេលោកឧបរៈបន្តថាបើទោះបីលោកឈុតវ
ន្តវេនរបស់គេរាប់ម៉ឺនរាប់សែនអ្នកថែមទៀតក្រុមអ្នកវិភាគបានវាយតម្លៃថាការសម្លាប់លោកឈុតវុធីក្នុងឆ្នាំ2012ដូចគ្នាទៅនឹងព្រឹត្តិការណ៍សម្លាប់លោកជីវវិជាក្នុងឆ្នាំ2004ដែលកាលនោះលោកជីវវិជាជាមេដឹកនាំទាមទារប្រាក់ខែដល់កម្មករនិងការពារសិទ្ធិកម្មកររោងចក្រកាដេខណៈកម្មករសង្គមទូទាំងប្រទេសបានក្រោកឈរតវ៉ាដើម្បីប្រាក់ខែរបស់គេអ្នកវិភាគទាំងនោះក៏បានឲ្យដឹងផងដែរថាស្ថានភាពតានតឹងក្នុងប្រទេសកាលពីឆ្នាំ2004និងឆ្នាំ2012មានភាពប្រហាក់ប្រហែលគ្នាក្នុងបរិបទនៃការងើបតវ៉ារបស់ពលរដ្ឋហើយដែលនាំឲ្យរដ្ឋាភិបាលបារម្ភចំពោះលទ្ធភាពភ័យស្រួយចំពោះទៅរកបដិវត្តកសិករកម្មករគ្រូបង្រៀនឬមន្ត្រីរាជការផុសឡើងលោកបណ្ឌិតឡៅម៉ុងហៃដែលជាអ្នកវិភាគឯករាជ្យនិងជាអ្នកឃ្លាំមើលដំណើរការយុត្តិធម៌នៅកម្ពុជាមានប្រសាសន៍ថាឃាតកម្មមកលើសកម្មជនការពារប្រិយឈើនិងសកម្មជនការពារសិទ្ធិកម្មករមានលក្ខណៈជាប្រព័ន្ធព្រឹត្តិការណ៍កើតឡើងវិញការសម្លាប់បាទគឺកណ្ដាលមួយនៅទីក្រុងមួយជំប្រៃបាទហើយមិនឆ្ងល់ទេមួយនៅទីក្រុងព្រោះរោងចក្រនោះអីនៅទីក្រុងកម្មករនេះច្រើននៅជាប្រជាជនបាទហើយព្រៃនៅព្រៃហ្នឹងបាទបាទហើយសកម្មជនដូចជាវីរៈបរោះជំនួយទីនេះក៏នៅតែទៅមួយផ្ទាល់ឯផ្ទាល់ទៅក្នុងព្រៃបាទយ៉ាងហើយគឺដើម្បីបានព័ត៌មានមកគឺបង្ហាញគេថាមានភាពខុសច្បាប់យ៉ាងមួយខ្លះតែប្រាយព្រៃឈើយ៉ាងមួយខ្លះបាទអញ្ចឹងទៅបាទដូចជាប៉ះពាល់ដល់ផលប្រយោជន៍អ្នកសិទ្ធិយាយតាមមួយទៅបាទហើយចាឆ្លើយតបទៅនឹងការលើកឡើងនានាអំពីឃាតកម្មមកលើលោកឈុតវុធីនិងលោកជាវិជានេះដែរមន្ត្រីជាន់ខ្ពស់នៃស្ថាប័នមានសមត្ថកិច្ចរបស់រដ្ឋាភិបាលបានចាត់ទុកថាជាសិទ្ធិក្នុងការបញ្ចេញមតិប៉ុណ្ណោះអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកឧត្តមសេនីយ៍ខៀវសុភ័ក្រមានប្រសាសន៍ថាអ្វីដែលសំខាន់ចំពោះមុខសម្រាប់សន្តិសុខនិងសុវត្ថិភាពរបស់ពលរដ្ឋគឺសមត្ថកិច្ចត្រូវចាត់វិធានការចាប់ជនប្រព្រឹត្តបទល្មើសទាំងឡាយណាយកមកផ្ដន្ទាទោសតាមផ្លូវច្បាប់ជួងមកទៅគឺវាសិទ្ធិអីរបស់ខ្សែទេការលើកឡើងរបស់អ្នកវិភាគណាក៏ដោយពលរដ្ឋណាក៏ដោយនោះគឺជាការយល់ឃើញរបស់បកគោលគេម្នាក់ម្នាក់ដែលត្រូវបានគ្រប់គ្រងដោយច្បាប់ចង់និយាយថាមិនថាទៅទេតែគេសំខាន់បំផុតសមត្ថកិច្ចរបស់យើងត្រូវតែស្វែងរកចាប់ខ្លួនជនល្មើសដើម្បីបញ្ជូនទៅតុលាការធ្វើការវិនិច្ឆ័យទោសតាមច្បាប់បាទហើយចង់និយាយថាទៅយើងធ្វើកិច្ចការនេះតាមច្បាប់នេះទៅទៅលោកខៀវសុភ័ក្រក៏បានច្រានចោលផងដែរចំពោះពាក្យចោទប្រកាន់ទាំងឡាយណាដែលថាការស្លាប់របស់លោកឈុតវុធីមានជាប់ពាក់ព័ន្ធជាមួយរដ្ឋាភិបាលម្យ៉ាងវិញទៀតលោកក៏បានកោតសរសើរដល់វីរភាពអង្គអាចក្លាហានរបស់សកម្មជនការពារព្រៃឈើរូបនេះថាបានជួយដល់រដ្ឋាភិបាលនិងសង្គមជាតិក្នុងការលុបបំបាត់បទល្មើសព្រៃឈើមានរូបមកសូមបដិសេធថាស្លាប់ពីការពំពងគុំសម្រាប់ខាងការសម្រាប់មិនគ្មានម្ដងគឺគ្មានម្ដងហើយទៅចិត្តទៅដាក់ថាបាទសេចក្ដីថាយើងមានចំណាយខ្ពស់នៅកិច្ចការងារដែលលោកធុតិទីលោកបានធ្វើកន្លងមកនោះណាហើយគាត់ធ្វើនោះគឺជាការរួមចំណែកក្នុងការអនុវត្តគោលបំណងរបស់រដ្ឋាភិបាលក្នុងការបង្ការបទល្មើសព្រៃឈើរដ្ឋាភិបាលគ្រប់គ្រងគាត់គ្រប់គ្រងគាត់ធ្វើនោះការរួមចំណែកមួយយ៉ាងសកម្មរបស់លោកសុរុធីក្នុងការគ្រប់គ្រងគោលបំណងរបស់រដ្ឋាភិបាលក្នុងការលុបបំបាត់ការបង្ការបទល្មើសខាងព្រៃឈើ
ទោះបីជាយ៉ាងណាក៏ដោយរហូតមកទល់ពេលនេះសហគមន៍ជាតិនិងអន្តរជាតិនៅរងចាំមើលនៅឡើយថាតើពេលណាទើបរដ្ឋាភិបាលប្រកាសចូលរួមមរណទុក្ខពលិកម្មរបស់មន្ត្រីការពារធនធានធម្មជាតិរូបនេះប្រសិនបើរដ្ឋាភិបាលមានសុទ្ធិធិនិយមជ្រុំជ្រែងដល់កិច្ចការការពារបរិស្ថានរបស់លោកឈុតវិធីមែននោះជុំវិញព្រឹត្តិការណ៍នៃការស្លាប់របស់លោកឈុតវិធីនិងលោកជាវិជាដែលគេវាតម្លៃថាមានលក្ខណៈស្រដៀងគ្នានេះដែរលោកបណ្ឌិតសុកទូចដែលជា
ក្រុមអ្នកការពារសិទ្ធិកម្មករគឺដោយសារអ្នកទាំងពីរសុទ្ធតែបានប៉ះពាល់ដល់ផលប្រយោជន៍ក្រុមអ្នកមានលុយនិងអ្នកមានអំណាច លោកក៏បានបន្ទោសផងដែររដ្ឋាភិបាលថានៅមានភាពទន់ខ្សោយក្នុងការការពារមនុស្សដែលមានឆន្ទៈខ្ពស់ទាំងនេះ ស្លាប់នេះគឺដោយសារយើងប៉ះពាល់ផលប្រយោជន៍របស់គេទាំងខាងលោកឈុតវុធីទាំងខាងលោកដែលអ្នកតំណាងកម្មករនឹងជាជានឹងគឺប៉ះពាល់ផលប្រយោជន៍កណាប៉ះពាល់ផលប្រយោជន៍ទីត្រូវតែវិហើយអានឹងវាអត់ទាក់ទងទៅនឹងរដ្ឋាភិបាលទេរដ្ឋាភិបាលអត់សមត្ថភាពមួយគឺគ្មានសមត្ថភាពក្នុងការការពារអ្នកទាំងអស់នឹងប៉ុន្តែអ្វីដែលកើតជាការស្លាប់គឺប៉ះពាល់ផលប្រយោជន៍របស់ពួកអ្នកឈ្មួញធំធំពួកអ្នករកស៊ី ហេតុកម្មធំធំជាច្រើនដូចជាករណីអ្នកស្រីពិសិដ្ឋពីលីកាកញ្ញាទូចសុនិចអ្នកស្រីតាតម៉ារីណាប្រធានជនសម្បុនធឿនលោកជួជិតថារិតអ្នកកសែតម្នាក់សកាខ្មែរលោកខឹមសំបូប្រធានសហជីពសេរីកម្មករនៃព្រះរាជាណាចក្រកម្ពុជាលោកជីវវិជានិងសហការីលោកហ៊ីវុធីរួមនឹងអគ្គរដ្ឋកម្មផ្សេងៗទៀតដូចជាក្នុងករណីគប់ក្របបែកមុខរដ្ឋសភានិងព្រឹត្តិការណ៍រដ្ឋប្រហារបង្ហូរឈាមជាដើមដែលរហូតមកទល់ពេលនេះ គេនៅមិនទាន់ឃើញមានជនដីដល់ណាម្នាក់ត្រូវបាននាំខ្លួនយកមកផ្ដន្ទាទោសនៅឡើយចំណែកឃាតកម្មមកលើប្រធានអង្គការការពារធនធានធម្មជាតិលោកឈុតវុធីនៅវិញសង្គមស៊ីវិលជាតិនិងអន្តរជាតិក៏នៅមិនទាន់មានជំនឿដល់ដំណើរការស៊ើបអង្កេតរបស់រដ្ឋាភិបាលហើយដោយចាត់ទុកថាជាការរៀបចំឆាកសម្ដែងបំផន់ភ្នែកតែប៉ុណ្ណោះក្រមសិទ្ធិមនុស្សអន្តរជាតិនិយាយថាប្រសិនបើកម្ពុជាមិនអាចបំផ្លាញជំរកសុខសាន្តនៃនីតិរដ្ឋភាពឬភាពគ
ាស៊ីសេរីពីរដ្ឋធានី